គ្នាពាក្យបច្ចេកទេសកន្លែងហ្នឹងថា consolidate ឬគេហៅកាត់ថា console ហ្នឹងណារួមគ្នាចឹងក្រុមហ៊ុនមួយនៅស្រុកចិនហ្នឹងគាត់ជាអ្នកផ្ញើចេញមកឲ្យក្រុមហ៊ុននៅស្រុកខ្មែរនេះណាជាដៃគូរបស់គេនេះជា consignee ជាអ្នកទទួលតំណែងមកដល់នេះហើយណាទើប consignee ដែលដៃគូរបស់គេអ្នកទទួលគេយកទៅបែងចែកឲ្យម្ចាស់មួយបោះសេរីប្រមាណគីបបោះលុចប្រមាណគីបណាបោះសុភ័ណ្ឌប្រមាណគីបអីចឹងទៅហើយគេឆាយលុយតាមហ្នឹងទៅអញ្ចឹងសួរថាតំណែងនេះផ្ញើចេញពីណាមកគឺច្រកនៅតំបន់គេថា CFN ហ្នឹងឯង CFN ហ្នឹងគឺនិយាយការពិតទៅវាគឺជាឃ្លាំងដែលគេប្រើប្រាស់សម្រាប់ដូចចំណតចឹងសម្រាប់ច្រកទំនិញមុននាំចេញប៉ុន្តែក្នុងហ្នឹងគឺមានគយណាមានគយជាអ្នកត្រួតពិនិត្យមុននាំចេញអញ្ចឹងសួរថា CIF នៅកន្លែងណា CIF ភាគច្រើននៅក្បែរកំពង់ផែឬមួយក៏បើនៅស្រុកយើងគឺនៅក្នុងកំពង់ផែតែម្ដងឬមួយក៏នៅក្នុងផែស្ងួតតែម្ដងតែទទួលបានអាជ្ញាប័ណ្ណពីមន្ត្រីគយណាដែលទទួលបានអាជ្ញាប័ណ្ណពីអង្គភាពគយអនុញ្ញាតឲ្យយើងយកតំណែងចិត្តច្រកនៅក្នុងហើយអញ្ជើញគយទៅត្រួតពិនិត្យតំណែងនៅក្នុងគប់សៀលនៅក្នុងមុននឹងដឹកយកទៅកំពង់ផែដើម្បីនាំចេញនេះគឺជានិយមន័យរបស់CFS ណាសម្រាប់តំណែងនាំចេញចុះមិនទៅសម្រាប់តំណែងនាំចូលពេលដែលតំណែងនាំចូល CFS ក៏មានតួនាទីយ៉ាងម៉េច CFS ក៏មានតួនាទីក្នុងការរើតំណែងចេញណាគឺជាឃ្លាំងដែលផ្ដល់ពីកន្លែងមួយឲ្យក្រុមហ៊ុនដែលជាដៃគូរបស់អ្នកនាំចេញពីស្រុកក្រៅមក